វិធីជួយសង្គ្រោះកុមារនៅពេលដែលឆ្លាក់ខ្យល់ដោយសារគ្រាប់មានឬក៏វត្ថុផ្សេងៗអញ្ចឹងពេលដែលកុមារតូចៗគាត់មានការឆ្លាក់ខ្យល់ធ្វើឲ្យគាត់មានអាការៈនោះខ្លាំងហើយអាចធ្វើឲ្យស្វាយមុខស្វាយបេះមាត់អញ្ចឹងប៉ាម៉ាក់គួរតែប្រយ័ត្ននៅពេលដែលឲ្យកុមារតូចៗនៅម្នាក់ឯងហើយមានរបស់គ្រាប់ដូចជាគ្រាប់មានដូចជាអីរបស់ទូចៗផ្សេងទៀតដែលកុមារបៀមទៅអាចចូលឆ្លាក់ក្នុងកំពង់កគឺវិធីដែលជួយកុមារគឺឲ្យកុមារដាក់នៅកាយវិការបែបនេះហើយគោះឲ្យបានឃើញមានក្របដែលឆ្លាក់នោះហើយជាមួយនឹងការដកដង្ហើមបានធូរស្បើយឡើងវិញទើបបានដឹងថាលែងមានការឆ្លាក់បំពង់ខ្យល់នៅក្រៅតែពីឆ្លាក់បំពង់ខ្យល់ផ្នែកខាងលើគឺមានដាក់ញាត់ចូលក្នុងច្រមុះកុមារដែលញាត់ចូលក្នុងច្រមុះហើយស្អុយមានក្លិនហើយបានប៉ាម៉ាក់ដឹងតាមក្រោយហើយបានយកមកពេទ្យករណីខ្លះញាត់ត្រចៀកញាត់កម្មញាត់សម្លៃញាត់អីផ្សេងខ្ញុំបាទវិជ្ជបណ្ឌិតហូសុងលីខាងផ្នែកកុមារនិងវះកាត់កុមារតាំងពីឆ្នាំ2007មកបើប៉ាម៉ាក់មានចម្ងល់ទាក់ទងនឹងបញ្ហានេះអាចពិគ្រោះយោបល់ជាមួយនឹងខ្ញុំបាទបានតាមរយៈលេខ Telegram ដូចខាងក្រោមនេះបាទសូមអរគុណ